ជុំគូរីឡាទិញលេងសិនបោះអូចុះប្លែនអរគ្នាកាលនេះយើងមក unboxing Gorilla ដោយអ្នកគ្នាបានឃើញក្នុងវីដេអូយើងមើលមិញអញ្ចឹងហីតោះយើងទៅ unboxing ទាំងអស់គ្នាអឺហឹមតែប៉ុណ្្នឹងឯងខ្ញុំអត់ expect ថាវាតូចចឹងទេគឺក្នុងវីដេអូគឺធំខ្លាំងមែនទែនអញប្រហែលមកពីខ្ញុំអា order មកខុសខ្សែចឹងតែវាមិនហ្វុយទេនេះដោយអ្នកគ្នាបានឃើញហើយរូបរាងវាគឺបែបនេះនៅក្នុងនេះមានដូចជាខ្ញុំអត់ដឹងច្បាស់ដែរប្រហែលជាអាចនឹងខ្សាច់វាមានសភាពយឺតបែបនេះនេះទាញទៅមានសភាពយឺតខ្លាំងមែនទែនហើយនៅក្នុងនេះគឺអត់ដឹងថាមានអីទេតាមខ្ញុំគិតប្រហែលជាអាចនឹងខ្សាច់ទេទាញតាមចិត្តយើងក៏បានដែរនេះស៊ីមិនក៏បានដែរនេះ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 វាជាប់ឯងតែជិះអត់បានបែ ស្មាននឹងវាមិនមែនសម្រាប់តែយើងគប់លេងអីចឹងទេយើងអាចច្បាច់វាលេងអាចច្បាច់ហ្នឹងក៏អាចធ្វើកាត់ត្រីយើងបានដែរអ្នកនរគ្នាអាស្វាមួយនេះដែរគឺខ្ញុំ rate ឲ្យ3លើ10ចឹងអ្នកនរគ្នាហើយអ្នកនរគ្នា rate ឲ្យប៉ុន្មានដែរកុំភ្លេច comment ខាងក្រោមជុំពូភ្លើងបាល់លុយសួស្តីអ្នកនរគ្នាជាមួយខ្ញុំទៀតហើយដាច់ unboxing ដូចស្គាល់ខ្ញុំហើយខ្ញុំស្អីក៏ unboxing ដែរតោះកុំឲ្យចាំយូរយើងធ្វើឲ្យបានដែលយើងកំងទាំងអស់គ្នាថាវាដូចអ្វីដែលយើងបានមើលអត់អឺអូនេះនេះមួយទៀតនេះគឺជាបាល់ដែលយើងតបជាប់ជាមួយនឹងព្រីភ្លើងហើយវានឹងភ្លឺឃើញនៅក្នុងវីដេអូពន្លឺវាស្អាតខ្លាំងមែនទែនតោះកុំឲ្យចាំយូរយើងទៅតេស្តមើលថាពេលយើងដោតភ្លើងទៅវាភ្លឺស្អាតដូចដែលយើងបានឃើញនៅក្នុងវីដេអូអត់ចាប់ផ្ដើមដោតមួយខ្ញុំអស់គ្នាបើទុះទុះខ្ញុំវិញ1 2 3អឺអើយចុយហាមិនចឹងសង្ស័យអាអត់អត់អត់អីវ៉ាន់មកនេះអ្នកនរគ្នាអើយគឺខូចទៀតហើយខ្ញុំដល់ទៅអត់ចេញភ្លើងទេអីវ៉ាន់ដូចអាចយំហ្មងអ្នកនរគ្នាប្រហែលជាមកពីកន្លែងតភ្លើងនេះវាដាច់មួយក៏មានបញ្ហាអីផ្សេងខ្ញុំអត់ដឹងទេវាពេលដតភ្លើងទៅគឺវាអត់ភ្លឺយកហ្មងគឺស្ដាយខ្លាំងមែនទែនបាល់នេះគឺស្អាតស្អាតខ្លាំងបើអ្នកនរចង់បានក៏ភ្លេច comment នៅខាងក្រោមមកចាខ្ញុំផ្ញើឲ្យចេញសម្រាប់ខ្លួនឯងត្រាប់ប្រដាប់មកនេះដែរគឺខ្ញុំ rate ឲ្យ2លើ10អ្នកនរ rate ឲ្យបានដែរក៏ភ្លេច comment ខាងក្រោម 么魔性的东西，哦你还没闻 លុយ អ្នកគ្នានេះគឺជា product ដែលយើងបាន order មកពីតាបាវនៅក្នុងនេះគឺមានកាយដែលមកឃើញនៅក្នុងវីដេអូបាញ់មិញអញ្ចឹងតោះមកចាំយូរយកទៅមើលរូបរាងទាំងអស់គ្នាអូអ្នកគ្នានេះគឺជាផ្កាយដែលយើងអាចអូវាទៅមកទៅវិញបានដូចក្នុងវីដេអូយើងមើលមិញតែនៅក្នុងវីដេអូខ្ញុំឃើញមានឲ្យបន្តមួយនៅក្នុងនោះសម្រាប់យើងកាន់លេងអញ្ចឹងតែមកដល់លើនេះគឺវាអត់មានយកហ្មងសង្ស័យគេបោទៀតហើយអ្នកនរគ្នានៅក្នុងវីដេអូឃើញគេលេងគេលេងដកវាសមទៅវិញចេញរូបរាងដូចពីរ៉ាមីតដូចស្អីអ្នកនរគ្នាឃើញតែមានអីអ្នកនរគ្នាសប្បាយម្យ៉ាងដែរនេះយើងអាចធ្វើវាចេញរូបចាស់ក៏បានមួយក៏អ្នកនរគ្នាអត់មានអីធ្វើទៅស្ដាប់តលេងវាបានទេ សម្រាប់ប្រដាំមួយនេះដែរវាអត់ត្រូវចិត្តខ្ញុំទេទិញមកហើយអត់មានអាដូចនៅក្នុងវីដេអូចឹងអឺបើអ្នកនរគ្នាមានលុយចាយច្រើនអត់ដឹងធ្វើអីអាចទិញវាទុកលេងបានសម្រាប់កាយនឹងដែរខ្ញុំ rate ឲ្យវា3លើ10ហើយអ្នកនរគ្នា rate ឲ្យវាបានដែរកុំភ្លេច comment នៅខាងក្រោម។